សារយ៉ាងកម្រោលទៅលើតំណាងរាស្ត្របកប្រឆាំងពីររូបដែលសហគមន៍ជាតិនិងអន្តរជាតិមិនអាចទទួលយកបានកាលពីថ្ងៃទី26តុលានោះប្រសិនបើកម្ពុជាជាប្រទេសនីតិរដ្ឋពិតប្រាកដមានឋានៈដឹកនាំប្រកបដោយការទទួលខុសត្រូវខ្ពស់ប្រហែលជាមន្ត្រីជាន់ខ្ពស់ខ្លះលាលែងចេញពីតំណែងរួចទៅហើយមកដល់ថ្ងៃនេះការលាលែងគឺដើម្បីលុបលាងកំហុសធ្វេសប្រហែសរបស់ខ្លួនដែលបណ្តែតបណ្តោយឲ្យក្រុមជនល្មើសអាចបើកខ្សែវៀនប្រដាល់សេរីដែលគ្មានអ្នកតដៃនៅក្បែររបងវិមានរដ្ឋសភាកណ្ដាលទីក្រុងភ្នំពេញដោយមិនមានសមត្ថកិច្ចណាម្នាក់ចេញមុខមកទប់ស្កាត់ប៉ុន្តែកម្ពុជាហាក់ដូចជាមិនទាន់មានមេដឹកនាំណាម្នាក់ហ៊ានលាលែងចេញពីតំណែងនៅពេលមានកំហុសដើម្បីធ្វើជាគំរូដល់មនុស្សជំនាន់ក្រោយដោយប្រទេសដទៃទេលោកជីវិតាមានបទវិភាគមួយអំពីរឿងនេះរូបភាពវីដេអូផ្សព្វផ្សាយជាសាធារណៈបង្ហាញនៅសកម្មភាពរបស់បុរសពេញកម្លាំងមួយក្រុមអូសទម្លាក់អ្នកតំណាងរាស្ត្រញយចម្រើននិងគង់សុភាចេញពីរថយន្តហើយព្រួតគ្នាវាយដំទាត់ធាក់នៅក្បែរវិមានរដ្ឋសភាដែលជាស្ថាប័នកំពូលរបស់ជាតិដោយគ្មានខ្លាចរអានិងគ្មានសមត្ថកិច្ចណាម្នាក់ចេញមុខមកធ្វើអន្តរាគមន៍ទប់ស្កាត់ប្រសិនបើកម្ពុជាមានលទ្ធិប្រជាធិបតេយ្យពេញលេញប្រកបដោយការទទួលខុសត្រូវខ្ពស់នោះបើមិនមែនប្រមុខរដ្ឋាភិបាលទេក៏ប្រហែលជាមន្ត្រីជាន់ខ្ពស់ក្រោមឱវាទរបស់លោកដូចជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃឬមេនគរបាលជាតិជាដើមលាលែងចេញពីតំណែងរួចទៅហើយមកដល់ពេលនេះដើម្បីបង្ហាញនៅភាពទទួលខុសត្រូវនិងលុបលាងនៅក្តីអាម៉ាស់របស់ខ្លួនដែលអសមត្ថភាពក្នុងការរក្សាសន្តិសុខសុវត្ថិភាពជូនអិសរាជជនតំណាងរាស្ត្រនិងសាធារណជនប៉ុន្តែមិនចម្លែកទេពីព្រោះនៅកម្ពុជារយៈពេល30ឆ្នាំកន្លងមកនេះគេមិនដែលឃើញអ្នកដឹកនាំស្ថាប័នណាមួយចិត្តសឿងប្រកាសដើរចេញពីតំណែងដើម្បីបញ្ជាក់នៅការទទួលខុសត្រូវនិងដើម្បីប៉ះប៉ូវនៅកំហុសវិជ្ជាជីវៈរបស់ខ្លួននោះឡើយផ្ទុយពីប្រទេសផ្សេងៗមួយចំនួនដែលមានមេដឹកនាំឬមន្ត្រីពាក់ព័ន្ធលាចេញពីតំណែងឬសម្លាប់ខ្លួនឯងដើម្បីបញ្ជាក់នៅទឹកចិត្តសោកស្ដាយក្រោយពីព្រឹត្តិការណ៍អកុសលណាមួយបានកើតឡើងដែលក្នុងនោះពួកគេមានចំណែកទទួលខុសត្រូវខាងផ្លូវសីលធម៌ក្តីផ្លូវច្បាប់ក្តីឧទាហរណ៍នៅប្រទេសកូរ៉េខាងត្បូងកាលពីឆ្នាំ2014គ្រូបង្រៀនថ្នាក់មធ្យមសិក្សាម្នាក់ឈ្មោះលោកកាំងមិនខ្ជូបានចងកសម្លាប់ខ្លួនបន្ទាប់ពីសិស្សរបស់លោកជាង300នាក់បានលង់ទឹកស្លាប់ក្នុងហេតុការណ៍លិចកប៉ាល់ទឹកខណៈរូបលោកនិងសិស្សរបស់លោកធ្វើដំណើរលើផ្ទៃសមុទ្រដើម្បីបង្ហាញទឹកចិត្តសោកសៅនិងការទទួលខុសត្រូវមុននឹងសម្លាប់ខ្លួនលោកគ្រូកាំងមិនខ្ជូបានសរសេរបណ្ដាំទុកក្នុងកូនលិខិតមួយដែលមានខ្លឹមសារថាវាជាការឈឺចាប់ខ្លាំងណាស់សម្រាប់រូបខ្ញុំដែលរួចរស់ជីវិតតែម្នាក់ឯងនៅពេលសិស្សរបស់ខ្ញុំជាង300នាក់បានស្លាប់ខ្ញុំស្រឡាញ់ពួកគេខ្ញុំនឹងធ្វើជាគ្រូបង្រៀនទៀតនៅក្នុងជាតិមុខចំណែកនៅប្រទេសឥណ្ឌាវិញកាលពីឆ្នាំ2000រដ្ឋមន្ត្រីក្រសួងអយស្ម័យយានបានលាចេញពីតំណែងបន្ទាប់ពីហេតុការណ៍រថភ្លើងដឹកអ្នកដំណើរបុកគ្នាស្លាប់មនុស្សអស់ចំនួន46នាក់និងរបួសប្រមាណ150នាក់ក្នុងលិខិតលាលែងជារដ្ឋមន្ត្រីក្រសួងអយស្ម័យយានអ្នកស្រីម៉ាម៉ាតាបែនឺជីបញ្ជាក់ថាគណៈខ្ញុំជារដ្ឋមន្ត្រីដែលមិនពាក់ព័ន្ធនឹងភារកិច្ចត្រួតមើលដំណើរប្រតិបត្តិការរថភ្លើងប្រចាំថ្ងៃក៏ដោយប៉ុន្តែក្នុងនាមខ្ញុំជាមេដឹកនាំគ្រប់គ្រងបុគ្គលិកកម្មករចំនួន1,600,000 នាក់ក្នុងក្រសួងអយស្ម័យយានខ្ញុំមិនអាចគេចចេញពីការទទួលខុសត្រូវនេះទេងាកមកប្រទេសកម្ពុជាវិញមានព្រឹត្តិការណ៍សោកសៅជាច្រើនដែលថ្នាក់ដឹកនាំមិនបានបង្ហាញការទទួលខុសត្រូវធ្វើជាគំរូឡើយក្នុងនោះមានព្រឹត្តិការណ៍មនុស្សជាន់គ្នាស្លាប់នៅស្ពានពេជ្រក្នុងក្រុងភ្នំពេញកាលពីឆ្នាំ2010ក្នុងឱកាសពិធីបុណ្យអុំទូកជាឧទាហរណ៍ក្នុងហេតុការណ៍នោះមនុស្សជិត400នាក់បានស្លាប់ដោយសារកំហុសវិជ្ជាជីវៈក្នុងការរៀបចំប៉ុន្តែគ្មានមន្ត្រីពាក់ព័ន្ធណាម្នាក់ចិត្តសឿងហ៊ានលាចេញពីតំណែងដើម្បីសម្ដែងឆន្ទៈទទួលខុសត្រូវប៉ះប៉ូវកំហុសធ្វេសប្រហែសរបស់ខ្លួនឡើយបើទោះជាពេលនោះលោកនាយករដ្ឋមន្ត្រីហ៊ុនសែនស្ដីបន្ទោសតិចតួចដល់មន្ត្រីនិងអាជ្ញាធររៀបចំកម្មវិធីបុណ្យអុំទូកឆ្នាំនោះក៏ដោយក៏លោកនៅតែអោបក្រសោបមន្ត្រីដែលមានកំហុសដើម្បីទុកឱកាសឲ្យពួកគេដឹងគុណដល់រូបលោកនៅថ្ងៃមុខមិនភ្ញាក់ផ្អើលទេព្រោះនេះជាការកសាងវប្បធម៌អញជួយឯងឯងជួយអញរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនតាំងពីដើមមកងាកមករឿងវាយតំណាងរាស្ត្របកប្រឆាំងពីររូបឲ្យរបួសធ្ងន់វិញភាពមិនប្រក្រតីនៅថ្ងៃទី26តុលានោះ
កើតមានចាប់តាំងពីនៅក្នុងរដ្ឋសភារហូតដល់មុខផ្ទះរបស់លោកកឹមសុខាអនុប្រធានបកសង្គ្រោះជាតិប៉ូលីសនិងកងសន្តិសុខដែលតែងចេញមុខប្រងព្រាតនៅពេលមានបាតុកម្មតវ៉ាបញ្ហាដីធ្លីបាត់ស្ងាត់សូន្យឈឹងខាងមុខផ្ទះលោកកឹមសុខានៅទួលគោកបាតុកររាប់រយនាក់ស្រែកជេរនិងគប់ដុំថ្មចូលក្នុងបរិវេណផ្ទះអស់រយៈពេលជិត6ម៉ោងភរិយារបស់លោកកឹមសុខាដែលភ័យញ័រចម្ប្រប់នៅខាងក្នុងបានហៅទូរស័ព្ទទៅកាន់អាជ្ញាធរធំតូចខ្វាត់ខ្វែងតែមិនមានការឆ្លើយតបនិងគ្មានសមត្ថកិច្ចណាម្នាក់លេចមុខមកទប់ស្កាត់បាតុកម្មហិង្សានោះដែរប្រសិនបើកម្ពុជាមានកងកម្លាំងប្រដាប់អាវុធប្រកាន់ជំហរអព្យាក្រឹតដោយចែងក្នុងរដ្ឋធម្មនុញ្ញនោះរដ្ឋមន្ត្រីក្រសួងមហាផ្ទៃឬយ៉ាងហោចណាស់មេនគរបាលជាតិដែលទទួលខុសត្រូវខាងរក្សាសន្តិសុខសង្គមមកដល់ពេលនេះប្រហែលជាបានចេញមុខបកស្រាយដល់សាធារណជនអំពីមូលហេតុដែលកងកម្លាំងសមត្ថកិច្ចមិនត្រូវបានបញ្ជូនទៅទប់ស្កាត់អំពើហិង្សាទាំងពីរកន្លែងនេះរួចទៅហើយបើរដ្ឋមន្ត្រីក្រសួងមហាផ្ទៃខ្វះការទទួលខុសត្រូវមិនក្លាហានចេញមុខបកស្រាយនៅចំណុចខ្វះខាតរបស់ខ្លួនឲ្យដូចជារដ្ឋមន្ត្រីនៅស្រុកគេទេនោះវាជាមុខងាររបស់រដ្ឋសភាដែលជាស្ថាប័នត្រួតពិនិត្យនិងតាមដានកិច្ចការរបស់រដ្ឋាភិបាលដែលត្រូវកោះហៅរដ្ឋមន្ត្រីឬនាយករដ្ឋមន្ត្រីដែលទទួលខុសត្រូវក្នុងរឿងនេះមកសាកសួរប៉ុន្តែអ្វីដែលជាបញ្ហានោះរដ្ឋសភាកម្ពុជាដែលដឹកនាំដោយគណបកប្រជាជនកម្ពុជាតែងតែបន្ទាបអំណាចរបស់ខ្លួនដែលរាជប្រគល់ឲ្យដើម្បីប្រយោជន៍របស់គណបកដោយមិនគិតពីនិន្នាការនយោបាយស្ថាប័នមួយទៀតដែលមានភារកិច្ចចាប់ជនល្មើសនោះគឺស្ថាប័នអัยការដែលតំណាងឲ្យរាជនិងរដ្ឋក្នុងករណីព្រហ្មទណ្ឌបែបនេះមិនចាំបាច់មានពាក្យបណ្ដឹងទេព្រះរាជអាជ្ញាអាចចាប់ផ្ដើមស៊ើបអង្កេតរកការពិតរូបភាពវីដេអូដែលបង្ហោះលើបណ្ដាញសារព័ត៌មាននិងសង្គម Facebook បង្ហាញច្បាស់ថាក្រុមអ្នកប្រើហិង្សាដែលអូសតំណាងរាស្ត្រទាំងពីររូបទម្លាក់ពីលើរថយន្តហើយវាយធ្វើបាបនោះភាគច្រើនមានកន្សែងឬក្រមារុំចង្កេះដែលស៊ីសង្វាក់គ្នាទៅនឹងភិនភាគរៀបរាប់ដោយសាក្សីអ្នកបើកឡានដឹកកងអង្គរៈរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនចេញពីបន្ទាយនៅខេត្តកណ្ដាលភស្តុតាងវីដេអូបង្ហាញច្បាស់ថាជនដៃដល់មានគ្នាច្រើនមិនមែនមាន3នាក់នោះទេក្នុងនាមជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃអស់រយៈពេលជាង20ឆ្នាំកន្លងមកហើយនេះលោកសខេងមិនអាចចេះតែបន្តអនុញ្ញាតឲ្យអំពើនីតិរដ្ឋភាពចេះតែពូនគោឡើងខ្ពស់ដោយដំបូលកណ្ដៀហើយខ្លួនឯងចេះតែរួចខ្លួនគ្មានវិបដិសារីទទួលខុសត្រូវនោះទេវិធីមួយដើម្បីបង្ហាញនៅការទទួលខុសត្រូវរបស់ខ្លួនគឺការលាចេញពីតំណែងដើម្បីបញ្ជាក់ថាខ្លួនចង់ដោះស្រាយវិបត្តិនេះដែរប៉ុន្តែមិនមានសមត្ថភាពឬមិនហ៊ានចេញមុខប្រឈមជាមួយជនល្មើសច្បាប់ដោយសារតែអ្នកមានអំណាចកំពូលនៅពីក្រោយខ្នងប៉ុន្តែបើមន្ត្រីថ្នាក់កំពូលដូចជារដ្ឋមន្ត្រីក្រសួងមហាផ្ទៃក្រសួងការពារជាតិជាដើមដឹងថាមានអំពើល្មើសច្បាប់មានអំពើរំលោភសិទ្ធិមនុស្សហើយបែរជាបន្តបិទមាត់សង្ងំស្ងៀមយកតែសេចក្តីសុខសម្រាប់ខ្លួនឯងនៅលើគំនរទុករបស់ប្រជារាស្ត្រនោះគឺស្មើនឹងខុបខិតគ្នាប្រព្រឹត្តបទឧក្រិដ្ឋហើយបើទោះជាបានរួចខ្លួននៅពេលនេះពីព្រោះតែកំពុងមានអំណាចក៏វាមិនប្រកាសថានឹងរួចខ្លួននៅពេលខាងមុខនោះដែរមានប្រវត្តិសាស្ត្រខ្មែរក្រហមដែលកំពុងនៅរស់ជាឧទាហរណ៍ស្រាប់នៅសាលាក្តីខ្មែរក្រហមលោកខៀវសំផនដែលកាន់តួនាទីជាប្រមុខរដ្ឋនៃរបបកម្ពុជាប្រជាធិបតេយ្យបានព្យាយាមប្រាប់អង្គជំនុំជម្រះថារូបលោកមានតែឈ្មោះទេនៅពេលនោះពលគឺលោកមិនមានអំណាចអ្វីទាំងអស់ទន្ទឹមគ្នានេះលោកខៀវសំផនក៏មិនមានភស្តុតាងណាមួយបញ្ជាក់ថាលោកបានព្យាយាមទប់ស្កាត់គោលនយោបាយផ្ដាច់ការកាប់សម្លាប់របស់ប៉ុលពតដែរឬក៏លោកបានព្យាយាមលាលែងចេញពីតំណែងក្នុងពេលនោះដើម្បីបញ្ជាក់ថាលោកមិនសហការជាមួយរបបនោះទេពីព្រោះតែតួនាទីនិងការសង្ងំស្ងៀមនោះហើយតុលាការខ្មែរក្រហមមិនបានឲ្យលោកខៀវសំផនរួចខ្លួននោះទេក្នុងការជំនុំជម្រះដំណាក់កាលទី1លោកត្រូវបានតុលាការកាត់ទោសឲ្យជាប់ពន្ធនាគារមួយជីវិតរួចទៅហើយរឿងបាតុកម្មប្រឆាំងលោកកឹមសុខារហូតដល់មានការវាយដំតំណាងរាស្ត្របកប្រឆាំងជិតស្លាប់នោះត្រូវមជ្ឈដ្ឋានទូទៅសង្ស័យថាជាការសងសឹករបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនលោកនាយករដ្ឋមន្ត្រីមិនសប្បាយចិត្តចំពោះបាតុកម្មរបស់ខ្មែរអាមេរិកនៅបូរីញូវយ៉កប្រឆាំងរូបលោកដែលទៅចូលរួមប្រជុំកំពូលអង្គការសហប្រជាជាតិកាលពីខែកញ្ញានិងលោកខឹងសម្បាជាមួយពលរដ្ឋខ្មែរបារាំងដែលធ្វើបាតុកម្មប្រឆាំងរូបលោកនៅទីក្រុងប៉ារីដែលនាំឲ្យលោកនាយករដ្ឋមន្ត្រីប្រកាសពីទីនោះថានឹងមានបាតុកម្មប្រឆាំងលោកកឹមសុខាដោយព្រមានថាបើលេងកុំខឹងបើខឹងកុំលេងហើយទោះចង់ឬមិនចង់
ផុសតាងនឹងអំពើហិង្សាដែលកើតឡើងនៅថ្ងៃទី26 ខែតុលាឆ្នាំ2015ត្រូវគេមើលឃើញថាអាចជាប់ពាក់ព័ន្ធនឹងលោកនាយករដ្ឋមន្ត្រីហ៊ុនសែនគណៈបកប្រឆាំងនឹងអង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch អំពាវនាវឲ្យអង្គការសហប្រជាជាតិទទួលបន្ទុកសិទ្ធិមនុស្សនៅកម្ពុជាចូលរួមស៊ើបអង្កេតឧក្រិដ្ឋកម្មនេះពួកគេគ្មានជំនឿថាក្រសួងមហាផ្ទៃដែលបានបង្កើតគណៈកម្មការស៊ើបអង្កេតមួយនោះនឹងមានជំហរអព្យាក្រឹតហ៊ានវែកមុខដើម្បីរកការពិតក្នុងរឿងនេះទេពីព្រោះការបង្កើតគណៈកម្មការចម្រុះស៊ើបអង្កេតពិសេសនេះមិនមែនជាលើកទី1នេះទេករណីឃាតកម្មលើប្រធានសហជីពកម្មករលោកជីវិជានិងឃាតកម្មលើអ្នកការពារធនធានធម្មជាតិលោកឈុតវុធីក៏មានបង្កើតគណៈកម្មការស៊ើបអង្កេតនេះដែរប៉ុន្តែឃាតករពិតនៃអ្នកសម្លាប់ជនរងគ្រោះនៅតែរកមុខមិនឃើញនៅឡើយបញ្ហានេះបណ្ដាលឲ្យអ្នកខ្លះរិះគន់ថាការបង្កើតគណៈកម្មការចម្រុះស៊ើបអង្កេតគឺមិនមែនដើម្បីស្វែងរកមុខជនល្មើសទេប៉ុន្តែដើម្បីជួយលាក់បាំងជនល្មើសទៅវិញនោះទេតាមពិតទៅអាជ្ញាធរមានសមត្ថកិច្ចសម្រាប់ចាប់ចងជនល្មើសច្បាប់មានស្រាប់រួចទៅហើយចាំបាច់អីទៅបង្កើតគណៈកម្មការចម្រុះស៊ើបអង្កេតទៀតនោះឧទាហរណ៍ពេលចាប់ចងអ្នកនយោបាយបកប្រឆាំងចាប់អ្នកកាសែតចាប់សកម្មជនសិទ្ធិមនុស្សចាប់ប្រជាពលរដ្ឋតវ៉ារឿងចំនួនដីធ្លីជាដើមមិនដែលរត់ទៅបង្កើតគណៈកម្មការចម្រុះសិនឯណាទោះជាយ៉ាងណាក៏ដោយចុះដើម្បីស្ដារមុខមាត់កម្ពុជាឡើងវិញពលរដ្ឋខ្មែរនិងសហគមន៍អន្តរជាតិកំពុងរងចាំមើលយ៉ាងយកចិត្តទុកដាក់ថាតើលោកនាយករដ្ឋមន្ត្រីហ៊ុនសែននឹងចាត់វិធានការបែបណាដើម្បីឆ្លើយតបទៅនឹងប្រតិកម្មរបស់ពលរដ្ឋនិងពិភពលោកចំពោះអំពើហិង្សាវាយប្រហារលើតំណាងរាស្ត្រទាំងពីររូបនោះហើយនឹងថាតើតុលាការកម្ពុជានឹងបង្ហាញឯករាជ្យភាពរបស់ខ្លួនច្រើនប៉ុណ្ណាខ្ញុំជីវិតា Vichu Azizi Serai ពីរដ្ឋធានី Washington